សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីខំលក់ស្បែកជើងសន្សំលុយតកែមុខបរោះថៃរូបនេះទទួលបានលទ្ធផលស្អាតមិនចាញ់តារាកូរ៉េបរោះជនជាតិថៃមួយរូបបានបង្ហាញឲ្យពិភពលោកឃើញថានៅលើលោកនេះគ្មាននរណាអាក្រក់ទេមានតែអ្នកមិនទាន់ចេះស្រឡាញ់ខ្លួនឯងប៉ុណ្ណោះការជាអធិពលនៃសិល្បៈកូរ៉េមិនត្រឹមតែធ្វើឲ្យវប្បធម៌កូរ៉េត្រូវបានគេស្គាល់នៅគ្រប់ទិសទីនោះទេរូបសម្រស់របស់តារាប្រទេសនេះក៏ត្រូវបានអ្នកគាំទ្រជាច្រើនយកធ្វើជាគំរូសម្រាប់ខ្លួនឯងដូចគ្នាជាក់ស្ដែងថ្មីៗនេះបុរសជនជាតិថៃម្នាក់មានឈ្មោះថារាជដាភុងប្រាសិតវ័យ25ឆ្នាំមកពីទីក្រុងបាងកកបានឆ្លងកាត់ការវះកាត់កែសម្ផស្សប្រមាណ30ដងក្នុងអំឡុងពេល2ឆ្នាំរូបរាងរបស់លោកគឺយកតាមតារាចម្រៀងល្បីឈ្មោះមានឈ្មោះថាឆយមីនហូសមាជិកក្រុមស៊ីនីដើម្បីបានលុយវះកាត់នេះលោកបានចំណាយពេលលក់ស្បែកជើងនៅក្រុងប៉ាតាយារាប់ឆ្នាំទម្រាំលុយក្រុមគួរបញ្ជាក់ផងដែរថាមូលហេតុដែលធ្វើឲ្យបុរសវ័យ25ឆ្នាំសម្រេចវះកាត់ការឈឺចាប់រហូតទៅដល់30ដងនោះក៏ដោយសារតែចង់ផ្លាស់ប្ដូរជីវិតខ្លួនឯងពីមុនលោកចង់ខ្លាយជាអ្នករួមតែពេលទៅដាក់ពាក7ដងគឺលោកធ្លាក់ទាំង7ដងក្រោយពេលវះកាត់បានសម្រេចលោកពិតជាខ្លាយជាអ្នករួមអាជីពដោយបំណងពិតមែនក្រោយចូលរួមសិល្បៈកម្មវិធី One Man ក្រោយពេលផ្លាស់ប្ដូររូបសម្បត្តិហើយឱកាសល្អៗបានរត់មករកខ្លួនជាច្រើនវះកាត់កែសម្ផស្សបានផ្លាស់ប្ដូរជីវិតខ្ញុំឲ្យល្អជាងមុនច្រើនខ្លាំងណាស់ប្រសិទ្ធចែករំលែងចាគឺសឹងតែមិនគួរឲ្យជឿការវះកាត់កែសម្ផស្សគឺពិតជាមានឥទ្ធិពលខ្លាំងមែនទែនអាចកែប្រែជីវិតមនុស្សម្នាក់ឲ្យក្លាយជាមនុស្សថ្មីមួយរូបទៀតការវះកាត់កែសម្ផស្សមិនមែនសុទ្ធតែល្អក៏ដូចជាសុវត្ថិភាពទាំងអស់នោះទេគឺវាត្រូវប្រឈមនឹងគ្រោះថ្នាក់ខ្លាំងដូចគ្នាដូច្នេះហើយមុននឹងយើងសម្រេចចិត្តយើងត្រូវគិតឲ្យបានវែងឆ្ងាយសិនពីព្រោះថាអ្នកដែលមានបញ្ហាដោយសារការកែសម្ផស្សនោះក៏មានមិនតិចអ្នកនោះទេហើយយ៉ាងណាមិញការកែសម្ផស្សរបស់បុរសរូបនេះក៏ដោយសារតែខ្លួនចង់ខ្លាយទៅជាអ្នករួមប៉ុន្តែទៅដាក់ពាក្យកន្លែងណាក៏អត់ជាប់ដែរដោយសារតែរូបសម្រស់របស់លោកប៉ុន្តែក្រោយពេលដែលលោកកែសម្ផស្សរួចគឺបានធ្វើឲ្យជីវិតរបស់លោកកែប្រែខុសពីមុនឆ្ងាយមែនទែនដោយលោកបានសម្រេចបំណងខ្លាយទៅជាអ្នករួមអាជីពមួយរូបហើយការងារជាបន្តបន្ទាប់បានរត់មករកលោកផងដែរចា៎ហើយតើតើនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា